បងញាតិញោមទាំងអស់គ្នានៅក្នុងថ្ងៃនេះគឺមួយថ្ងៃពេញតែម្ដងសកម្មភាពរបាត់ព្រៃហើយសកម្មភាពឡើងដើមឈើខ្លែងគូកខ្លែងគូកខ្លែងនៃធំដែលស្មាថតនៅទៀងប៊ូមនេះគ្នាយ៉ាងខ្លែងគូកឡើងដើមឈើដើម្បីចាំថតសត្វទំសងប៉ុន្តែអកុសលហ្នឹងនេះអត់ចេញមកហើយក៏ដើរល្បាតទីណាត់ទីណែនៅក្នុងព្រៃ3នាក់ហើយមកក្រុមហ្នឹងក៏ទៅអស់ហើយមិនសល់តែ3នាក់ហើយគិតថាយុបតាយើងអាចដូចទៅនឹងបានពងរឹងក៏មានស្រាច់អត់ទៅបាយទេបានក៏ឃើញមកចប់យូងនៅកលែងថ្មដើរនេះយោញាតគឺចំណុចផ្លូវប៉ារ៉ាគេដឹងថាផ្លូវប៉ារ៉ាទួលផ្លូវប៉ារ៉ាហើយជុំវិញសត្វទឹកហើយកលែងនេះគឺជាកន្លែងសត្វទំសងសត្វប្រើម៉ាញ់ជូបឲ្យឆ្លុះនៅក្នុងមួយថ្ងៃនេះគឺយើងបានជួបសត្វ3 4 5ប្រភេទដែរទំសងគឺញោមខាងក្រមការឃើញអូដូចគោញ៉ឹងញោមញាតប្រើ6ក្បាល8ក្បាលហើយប្រើស្នែងនឹងកវឹងឆ្លុះបោតកួតដើរដើរយ៉ាងទៅជាក់ជាក់ឃើញចំសាយហើយថ្មអត់បានឃើញឃើញញោមញោមកាន់កាមេរ៉ាស្ពានស្ពឹកខ្លួនខាងញោមចង់ថតឲ្យញោមបានឃើញសត្វព្រៃប្រភេទសត្វជើង4សត្វធំធំតោះឥឡូវយើងប្រហែលជាយើងមកដេកទើបអាចបានណាតែមើលឥឡូវយើងកំពុងធ្វើដំណើរបន្តបន្តបើញាតិញោមប្រជាពលរដ្ឋឬក៏ញោមខាងគណៈអង្ការក៏ចុះល្បាតរាល់ថ្ងៃក៏ជួបបើជួបមុនថ្មមកហ្នឹងក៏គាត់ជួបជួបទំសងនេះគឺព្រៃសង្គមរូបវ័នយុញៀតហៅព្រៃសត្វធំតំណងព្រៃសត្វទំសងនេះប្រឡងថ្មីថ្មីញូហ្នឹងយើងអាចកសលបានជូបអត់ទៅថ្មមួយសត្វត្រដេវិចសត្វខ្លែងគូកចាំអីគេនឹងរាមជើងនេះនោះបាទនេះប៉ុណ្ណោះនេះជួនតោ
ងចង់ហ្នឹងចង់អាណានោះបងទៅទៅបាទមកទៅមួយអីបានហើយបានទេយ៉ាងខ្មៅខ្មៅនឹងតែប្រះហ្នឹងប្រះអោខ្មៅប្រះប្រើទៅមីអត់ស្រន់ទៀតច្រើនទៅមកច្រើនអូមកគឺប្រើទៅមីអេ2 2គុណ2ចាញ់1អូគូវាយ៉ាងនោះនេះចំឡងហើយបែរនៅនេះគូនទៅចេញយូរទៅនេះឯងនេះអត់ទៅមកដល់នេះប្រាគូប្រមឺប៉ណ្ណណៃនេះអាចវិញមកខ្លួនអាចខ្មៃអឺថ្មបានជូ2ហើយប្រេសមិញ3ណោះ3នេះអី3តោតោប្រឹង3ខ្ញុំយកអស់មក
ឈូមូលលឿនមិនមែនតែមើលវាចូលទៅមិនហើយគាត់ដៃញោមគណៈគឺពេញមួយថ្ងៃឡើងលុចចុងឈើផងអីផងទៅតារបទឹកគួងជើងគាត់ទៅយ៉ាងណាគាត់យើងបានឃើញយើងបានឃើញប្រើពូម៉ោមកពូម៉ោវិញគាត់ទៅកុំមកហ្នឹងមើលមកឃើញខ្មៅខ្មៅត្រូវភ្លើងតែក៏មីហើយទៅមើលទៅខ្ញុំមែនក៏ឡោកទីទុកទៅឡើយហ្នឹងអានេះកង3ទេតែគេកង3នេះមកទៅនៅទីតាមទៅប្រៃនេះគំនិតរនេះនេះរនជឿចង់បាយទៅណាគឺនេះគានក៏សម្បូរគឺគូដាក់ឡើងវិញហ្មង
មតែម៉ូដែលទេព្រៃវាធំអល់ទៅជាទៅហឹមទៅខ្នោះទៅខ្នោះមជូរនោះហើយទៅអាចស្រួលព្រៃផ្ដៅឬក៏ព្រៃផ្ដៅនេះគប់ក្តាន់នេះបើគប់ក្តាន់ទៅលីវាហឹមលីថ្មនេះទៅវិញពេលសកម្មយើងចប់នេះសិនយកពួងជើងហើយ